ណាត់ជួបដ៏រ៉ូមែនទិកជាមួយបរិសង្ហាម្នាក់សុខសុខសត្វបញ្ហាធាត់មានខ្លាញ់ក្បាលពោះគឺជាបញ្ហាដ៏ធំសម្រាប់ខ្ញុំព្រោះវាធ្វើឲ្យខ្ញុំបាត់បង់ស្នេហាបាត់បង់ភាពស្រស់ស្អាតបាត់បង់ទំនុកចិត្តមិនហ៊ានចេញទៅខាងក្រៅជួបមិត្តភ័ក្តិនិងមនុស្សដែលនៅជុំវិញខ្លួនតើមានវិធីសាស្ត្រអ្វីអាចធ្វើឲ្យខ្ញុំមានរូបរាងស្រស់ស្អាតបានអាឈប់ព្រួយបារម្ភទៀតទៅជូមែនណាត់ឆ្លាតស្លីមអាចជួយអ្នកបានវាត្រូវបានផ្សំឡើងពីសារធាតុធម្មជាតិសុទ្ធសាធមានដូចជាផ្លែកន្ទួតព្រៃស្លឹកស៊ីណាផ្លែកាស៊ីនីរួមនឹងរុក្ខជាតិជាច្រើនមុខទៀតអ្នកអស់ក្តីបារម្ភជាមួយបញ្ហាឡើងទម្ងន់ទៀតហើយមិនបាច់ហាត់ប្រាណតមអាហារធ្វើការវះកាត់ឬចាក់ថ្នាំនោះឡើយអ្នកនឹងមានរាងកាន់តែស្រស់ស្អាតជាសុភមនារីដែលមានភាពទាក់ទាញមានមន្តស្នេហ៍និងពោពេញដោយជំនឿចិត្តជូមែនណាត់ឆ្លាតបយូធីប្រើតាមតែមួយរយៈពេលនឹងឃើញប្រសិទ្ធភាពដ៏អស្ចារ្យនៅរងចាំអីទៀតឆាប់លឹកទូរស័ព្ទខលមកកំងព្រមទៅជូមែនណាត់ឆ្លាតបយូធីទីមលយល់ចិត្តលោកអ្នកជាងគេ